អំបុកគឺជាចំណែកក្រៅពេលរបស់ប្រជាជនខ្មែរដែលបានមកពីការលេងគ្រាប់ស្រូវរួចយកទៅបុកឲ្យសំប៉ែតឬហៅថាដាល់អំបុកហើយគេនិយមបរិភោគជាប្រភេទអាហារសម្រន់ជាពិសេសគឺនៅតាមតំបន់ជនបទដែលគេអាចធ្វើអំបុកបន្ទាប់ពីប្រមូលផលស្រូវរួចហើយជាទូទៅតាមទម្លាប់របស់ប្រជាជនខ្មែរយើងតែងតែនិយមបរិភោគអំបុកជាមួយនឹងទឹកដូងឬក៏ចេកទុំជាពិសេសក្នុងអំឡុងពេលពិធីបុណ្យអុំទូកអអំបុកនិងសំពះព្រះខែប៉ុន្តែមកដល់ពេលបច្ចុប្បន្នកាលនេះនិយមទទួលទានបែបប្រពៃណីនេះហាក់បីដូចជាមានការប្រែប្រួលបន្តិចដោយសារតែមនុស្សមួយចំនួនបានងាកមកនិយមទទួលទានអំបុកដែលឆ្នៃបន្ថែមរសជាតិវិញដូចជាអំបុកលីងអំបុករសជាតិប្រៃផ្អែមជាដើមដែលគេអាចរកទិញបាននៅតាមទីផ្សារហើយអាចរក្សាទុកបានយូរថែមទៀតផងអ្នកស្រីសុំចន្ទរាដែលជាម្ចាស់អាជីវកម្មអំបុកលីងស្ថិតនៅក្នុងស្រុកថ្មគល់ខេត្តបាត់ដំបងបានប្រាប់ AMS ឲ្យដឹងផងដែរថាអ្នកនេះមានលក់ច្រើនប្រភេទដូចជាអំបុកលីងមានរសជាតិប្រៃផ្អែមដែលមានលាយជាមួយសាច់ជ្រូកនិងបង្គាក្រៀមធ្វើឲ្យមានរសជាតិឈ្ងុយឆ្ងាញ់ប្លែកនិងស្រួយជាងអំបុកមិនទាន់លីងហើយអាចរក្សាទុកបានយូររហូតដល់ទៅ3ខែផងដែរគូបញ្ជាក់ដឹងផងដែរថាស្ថាបនិករូបនេះបានចាប់ផ្ដើមអាជីវកម្មអំបុកទើបតែប្រមាណជា1ឆ្នាំតែប៉ុណ្ណោះដោយចំណាយដើមទុនតិចតួចព្រោះជាប្រភេទអាជីវកម្មខ្នាតតូចប៉ុន្តែអាចទទួលបានចំណូលបន្ថែមសម្រាប់គ្រប់គ្រងគ្រួសារជាពិសេសក្នុងកំឡុងពេលផ្ទុះការរាតត្បាតជំងឺ Covid-19 គឺមានការគាំទ្រច្រើនពីអ្នករស់នៅក្នុងខេត្តអាជីវកម្មអំបុកលីងថ្មកោរបស់អ្នកនាងសុំចន្ទរាធ្វើឡើងជាលក្ខណៈគ្រួសារដែលធ្វើការប្រមូលទិញអំបុកពីអ្នកភូមិនិងធ្វើការកែច្នៃលក់ផ្ដល់លើអតិថិជននៅតាមបណ្ដាញសង្គម Facebook តែប៉ុណ្ណោះនៅក្នុងដំណើរការជាង1ឆ្នាំមកនេះត្បិតតែការលក់នៅតាមបណ្ដាញសង្គមក៏ពិតមែនប៉ុន្តែអំបុកលីងមានការគាំទ្រច្រើនពីអតិថិជនដោយសារតែរសជាតិឆ្ងាញ់ជាងអំបុកធម្មតាសម្រាប់ថ្ងៃអនាគតឯនេះសុំចន្ទរាមានបំណងចង់ពង្រីកអាជីវកម្មអំបុកឲ្យកាន់តែទូលំទូលាយក៏ដូចជាការធ្វើការផ្សព្វផ្សាយពីចំណីអាហារប្រភេទខ្មែរមួយនេះឲ្យកាន់តែល្បីល្បាញហើយបើអាចឈានទៅដល់ការនាំចេញទៅកាន់ទីផ្សារក្រៅស្រុកក៏កាន់តែល្អប្រសើរ